បងប្អូនប្រកាសជាធ្លាប់ឮមនុស្សមួយចំនួនគាត់និយាយថាមកធ្វើការឬក្នុងនៅសហរដ្ឋអាមេរិកនេះគឺពិបាកគឺហត់អត់សល់លុយដោយសារតែរត់កាត់ពន្ធយកអស់ហើយគាត់ក៏ផ្ដាំថាកុំឲ្យបងប្អូនហ្នឹងមកសហរដ្ឋអាមេរិកអីសោះបាទកាប់ទៅខ្ញុំមិនជំទាស់ទេដែលគាត់និយាយថាធ្វើការនៅសហរដ្ឋអាមេរិកនេះហត់ទេក៏ប៉ុន្តែខ្ញុំក៏មិនសូវជាយល់ស្របដែរក្នុងការដែលមិនណែនាំឲ្យបងប្អូនមកធ្វើការរស់នៅសហរដ្ឋអាមេរិកខ្ញុំមានជាគោលគំនិតប្រមាណចំណុចចង់ជម្រាបជូនទៅបងប្អូនដើម្បីឲ្យបងប្អូនយកទៅគិតគូរតែពិចារណាដើម្បីមុននឹងបងប្អូនជឿទៅលើណាម្នាក់ណាសូម្បីតែខ្ញុំក៏ដោយនៅពេលដែលខ្ញុំនិយាយអីកុំថាជឿ 100% ពេកទេណាគឺធ្វើអ្វីគឺបងប្អូនឆ្លងកាត់ការគិតរបស់ខ្លួនឯងហើយខ្ញុំនឹងបកស្រាយនៅក្នុងคลิปវីដេអូបន្តបន្ទាប់នេះសូមនាំពរបងប្អូនជួយ Subscribe Channel YouTube ក៏ដូចជា Follow Page Facebook របស់ខ្ញុំផងអរគុណច្រើនជំរាបសួរបងប្អូនទាំងគ្នាខ្ញុំឈ្មោះវង្សសប្តាហ៍ថ្ងៃខ្ញុំរស់នៅរដ្ឋ North Carolina នៃសហរដ្ឋអាមេរិកធ្វើការនៅសហរដ្ឋអាមេរិក Hot ពិបាកបាទខ្ញុំអាចទទួលស្គាល់ដោយសារតែជាទូទៅប្រព័ន្ធធ្វើការនៅសហរដ្ឋអាមេរិកនេះគឺគេធ្វើការគេគិតម៉ោងអញ្ចឹងគឺយើងធ្វើប្រពន្ធម៉ោងគឺគេគិតលុយយើងប្រពន្ធនឹងម៉ោងអញ្ចឹងហើយបានជានៅនេះបើសិនបើគេថាយើងធ្វើការ8ម៉ោងគឺយើងពិតជាធ្វើការពេញ8ម៉ោងមែនគេឲ្យយើងមិនថាយើងធ្វើការពេញ8ម៉ោងទេគឺគេមានពេលយើងសម្រាកដែរដូចថា3ម៉ោងឬក៏4ម៉ោងអញ្ចឹងគេឲ្យយើងសម្រាកប្រហែល5-10នាទីយកបន្ទប់ទឹកឬមួយក៏សម្រាកធ្វើនេះធ្វើនោះអីអញ្ចឹងណាក៏ប៉ុន្តែមែនមានន័យថាយើងត្រូវតែធ្វើការដូចម៉ាស៊ីនដេជាប់រហូតនោះទេហើយចំណុចមួយទៀតខ្ញុំចង់ជម្រាបប្រាប់ដល់បងប្អូនថាការដែលធ្វើការងារ hot ឬមួយក៏ច្រើឬក៏តិចហ្នឹងគឺមិនមែនក្រុមហ៊ុនគេកំណត់ឲ្យយើងត្រូវតែធ្វើប៉ុណ្ណឹងប៉ុណ្ណឹងទេគឺយើងអាចរើសបានតែបងប្អូនយើងចង់ធ្វើការតិចម៉ោងក៏យើងធ្វើអាចបានដែរទៅតាមកម្លាំងទៅតាមកាយសម្បទារបស់យើងណាបើសិនបើយើងមិនចង់ធ្វើដល់8ម៉ោងទេយើងធ្វើត្រឹមតែ6ម៉ោងឬក៏5ម៉ោងឬក៏ part time អីទៅគឺអត់មានណាគេទៅថាយឲ្យយើងទេពេលខ្លះទៅដែលធ្វើការច្រើនម៉ោងហ្នឹងគឺជួនកាលដែរមកពីគាត់គាត់ត្រូវការលុយច្រើនគាត់ចង់បានលុយច្រើនអញ្ចឹងគាត់ចេះតែខំប្រឹងទៅអ្នកខ្លះគាត់ធ្វើការ8ម៉ោងខ្លះ10ម៉ោងខ្លះរហូតទៅដល់ធ្វើការដល់សៅរ៍អាទិត្យទៀតក៏មានដែរមួយអាទិត្យធ្វើការ7ថ្ងៃឬមួយក៏6ថ្ងៃក៏មានដែរហើយធ្វើការហ្នឹងគឺរត់កាត់ពន្ធយកអស់បងពន្ធឲ្យរត់ខ្ទេចខ្ទីអស់ហ្មងអញ្ចឹងមែនទេខ្ញុំអត់ក៏មិនជាគ្រប់គ្រង 100% ដែរដោយសារតែជាទូទៅដូចខ្ញុំឆ្លោកជំនាញប្រាប់បងប្អូនអញ្ចឹងថាប្រព័ន្ធនៅស្រុកគេនេះគឺបើសិនបើករណីថាយើងជា low income យើងធ្វើការបានលុយតិចណាយើងជាអ្នកដែលរស់នៅក្រោមនៅក្នុងគេហៅថាភាពក្រីក្រមិនមែនក្រោមភាពក្រីក្រទេគឺនៅក្នុងគេហៅថាភាពក្រីក្រគឺរត់នឹង refund លុយនឹងមកឲ្យយើងវិញ refund tax refund ណាគឺនឹង refund មកឲ្យយើងវិញឲ្យជាលុយដែលគេកាត់ពន្ធពីយើងហ្នឹងណាគឺឲ្យមកយើងវិញបើសិនបើកម្រិតចំណូលរបស់យើងហ្នឹងវានៅក្នុងកម្រិតមួយដែលថាដែលគេមើលទៅឃើញថាតិចណាទៅតាមរដ្ឋឯងបងប្អូនឧទាហរណ៍ថារដ្ឋខ្លះនេះគេគិតថាមក household មកគ្រួសារហ្នឹងបើសិនជាពីអ្នកដូចជាពុនក៏ធ្វើការមួយឆ្នាំហ្នឹងបានត្រឹមតែ50,000 ដុល្លារឬក៏ក្រុមហ្នឹងអីអញ្ចឹងគឺពុនដែលរដ្ឋកាត់ពីយើងហ្នឹងគឺគេនឹងត្រឡប់សងមកឲ្យយើងវិញហើយត្រឡប់សងហ្នឹងគឺតាមគ្រួសារបងប្អូនគ្រួសារខ្លះគាត់បាន10,000ជាងអញ្ចឹងទៅដោយសារគាត់មានកូនតិចឬក៏កូនច្រើនដោយថាការងារដែលគាត់ធ្វើហ្នឹងវាការងារអីខ្លះជាមួយជាពីរអញ្ចឹងណាហើយអញ្ចឹងមិនមែនមានន័យថារដ្ឋហ្នឹងគឺកាត់ពុនយកទៅអស់អស់ទេមែនហើយក៏មិនមែនកាត់យកទៅហ្នឹងយកអត់
គេហៅថាអត់មានសំណងអីមកយើងវិញណាខ្ញុំចង់ឲ្យបងប្អូនគិតជាវិជ្ជមានមកវិញថារត់កាត់លុយយកយើងទៅហ្នឹងគឺយកទៅធ្វើអីទីមួយគឺកូនរបស់យើងបងប្អូនកូនរបស់យើងយើងបានរៀននៅសាលារដ្ឋបានរៀនដោយអត់អស់លុយហើយគាត់ទទួលបានការអប់រំល្អហើយតាក់ទងជាមួយនឹងយើងទៅពេទ្យទៅអីហ្នឹងក៏គេមាន cover ជាលុយពេទ្យលុយអីយើងហ្នឹងអាហ្នឹងគឺជាអ្វីដែលយើងទទួលបាននៅវិញណាហើយយើងគិតថាកណ្ដឹងគឺវា offset គ្នាហើយបងប្អូនពីព្រោះប្រសិនបើបងប្អូនកលែកមើលអ្នកដែលមកអាមេរិកយូរយូរណាចាប់ពី10ឆ្នាំ20ឆ្នាំឬក៏30 40ឆ្នាំអីអញ្ចឹងណាពួកគាត់មកហ្នឹងគឺពួកគាត់នៅតែធ្វើការអញ្ចឹងគាត់ធ្វើការអ្នកខ្លះគាត់ធ្វើការមួយអាទិត្យ5ថ្ងៃអ្នកខ្លះ7ថ្ងៃអញ្ចឹងណាសួរថាគាត់ហត់អត់ហត់មិនមែនហត់ទេតែគាត់ថាសួរថាអ្វីដែលគាត់បានទទួលមកវិញបើសិនជាធៀបកាលពីឥឡូវមុនពេលដែលគាត់មកដល់អាមេរិកភ្លាមហើយនឹងឥឡូវនេះសួរថាជីវិតរបស់គាត់ហ្នឹងគឺដុនដាបជាងមុនឬមួយក៏ប្រសើរជាងមុនធ្វើបើគាត់បងលុយអស់មែនបងលុយទៅថ្លៃផ្ទះថ្លៃទឹកថ្លៃភ្លើងថ្លៃអីថ្លៃអីប៉ុន្តែថ្លៃឡានអីហ្នឹងប៉ុន្តែអ្វីដែលគាត់ទទួលបានទៅវិញគឺគាត់បានទទួលផ្ទះរបស់គាត់គាត់ទទួលបានឡានរបស់គាត់គាត់ទទួលបានអ៊ីនស្យូរ៉ិនសុខភាពរបស់គាត់អាហ្នឹងវាអញ្ចឹងណាបងប្អូនមិនមែនបងចោលណាបងផ្ទះគឺបងយូរទៅផ្ទះខ្លាយជារបស់គាត់ឯងអ្នកដែលមកអាមេរិក20 30ឆ្នាំភាគច្រើនខ្ញុំអត់និយាយថាអ្នកដែលគាត់លបែងឬមួយក៏ចាយវាយអត់ចេះគិតប្រេះផ្ដាស់ហើយណាព្រោះអាហ្នឹងវាស៊ីសងទៅលើគំនិតរបស់យើងឯងបើគំនិតយើងចេះគិតគូរឆ្នៃទុកដាក់គឺលុយគឺវាសល់ហើយហើយគាត់មកយូរអ្នកខ្លះមកតែ10ឆ្នាំ20ឆ្នាំអីគាត់សំលុយទិញបានហាងទិញបានផ្ទះទិញបានអីបងដាច់អស់លេងហ្មងតែ20ឆ្នាំ10ឆ្នាំជាង20ឆ្នាំគឺគាត់សំលុយបានហើយគាត់បងលុយផ្ទះដាច់ហ្មងហើយអ្នកខ្លះហ្នឹងគឺមិនមែនផ្ទះមិនមែនមានតែមួយទៀតមានផ្ទះមួយនៅខ្លួនឯងមានផ្ទះមួយឬក៏ពីរហ្នឹងដាក់ជួលឲ្យគេទៀតអាហ្នឹងដោយសារអីបងប្អូនដោយសារតែគំនិតដោយសារតែការគិតហ្នឹងហើយអញ្ចឹងបានខ្ញុំចង់ប្រាប់បងប្អូនថារឿងថាធ្វើការអត់សល់លុយឬមួយក៏ធ្វើការហត់យារឿងហត់ខ្ញុំទទួលស្គាល់ថាហត់តែរឿងថាអត់សល់លុយគឺខ្ញុំអត់ជាទទួលស្គាល់ប្រមាណទេបើសិនបើជឿខ្ញុំទៅបងប្អូនបើសិនជាហត់បើសិនថាអត់សល់លុយទៀតណាគាត់ប្រកាសជាមិននៅស្រុកខ្មែរគាត់ប្រកាសជាត្រឡប់ទៅគាត់មិនប្រកាសជាមិននៅអាមេរិកទេគាត់ប្រកាសជាត្រឡប់ទៅនៅស្រុកខ្មែរវិញហើយឬអីនៅទ្រាំនៅអាមេរិកទៅអីបើនៅ10 20ឆ្នាំគ្មានសល់លុយមកកាក់មួយសេណាគឺអត់អញ្ចឹងទេគឺប្រហែលជាអាចមកពីគាត់ហ្នឹងគាត់នឹងដាក់ខ្លួនបន្តិចទេគាត់ឬមួយក៏គាត់អាចបានគិតទៅណាថាលុយដែលគាត់បង់ទៅផ្ទះហ្នឹងគឺផ្ទះរបស់គាត់តើលុយគាត់បង់ទៅឡានហ្នឹងគឺឡានរបស់គាត់តើហើយជាការពិតមួយទៀតខ្ញុំចង់ផ្ដាំទៅបងប្អូនដែលទើបតែមកអាមេរិកថ្មីថ្មីណាឬមួយក៏អ្នកដែលមានបំណងចង់មកខ្ញុំចង់ឲ្យបងប្អូនគិតគូរពិចារណារឿងទីតាំងរស់នៅហ្នឹងក៏វាសំខាន់មួយដែរបើសិនបើយើងរស់នៅទីក្រុងជាការទៅយះយើងងាយស្រួលក្នុងការរកការងារធ្វើហើយយើងបានទឹកប្រាក់ខែលុយច្រើនហើយមកប្តីដូចថាម្នាក់អញ្ចឹងអាចបានមួយខែ 5-6,000 អញ្ចឹងណាពីអ្នកប្រិយពុនដល់ទៅជាង 10,000 អញ្ចឹងទៅក៏ប៉ុន្តែការចំណាយនៅក្នុងទីក្រុងក៏វាច្រើនដូចគ្នាយើងបងថ្លៃផ្ទះថ្លៃអីថ្លៃអីហ្នឹងគឺដូចនៅកលីហ្នឹងហោផ្ទះមួយខែ 3,000-4,000 ហ្នឹងគឺចង់គឺជាតម្លៃដែលធម្មតាណា3មួយខែ 3-4,000 ហ្នឹងណាហើយគាត់បងទៅលើថ្លៃសាលាកូននោះដេខែកូនអីយ៉ាងណាគឺអស់ច្រើនអ៊ីនស៊ូរ៉ិនហើយគ្រប់បែបយ៉ាងមហោមហាអីគឺសិតតែថ្លៃទាំងអស់ប៉ុន្តែបើសិនមកគាត់រស់នៅរបៀបថានៅក្រុងនៅរដ្ឋទូចៗឬមួយក៏នៅរបៀបថាsuburban ណាតាមតំបន់ជីក្រុងបន្តិចណាគឺការចំណាយក៏វារៀងថោកជាងនឹងដែរ
ហើយអញ្ចឹងទៅគឺគាត់មានឱកាសមានអាចសេវលុយបានច្រើនត្បិតថាគាត់រលុយបានតិចមែនក៏ប៉ុន្តែការចំណាយរបស់គាត់ក៏អត់ស្ូវជាច្រើនមែនដែរមិនខុសអីពីយើងនោះនៅខេត្តដែលយើងនោះនៅភ្នំពេញទេបងប្អូននោះនៅទីក្រុងទេបងប្អូនការចំណាយនៅទីក្រុងគឺវាច្រើនអញ្ចឹងការចំណាយនៅខេត្តគឺតិចដល់ពេលអញ្ចឹងទៅគឺបើសិនមកយើងអាចជ្រើសរើសក្នុងការនោះនៅខេត្តនៅអីនៅអីបានគឺយើងរើសនៅខេត្តទៅគឺយើងអាចសំលុយនោះគឺបានកាន់តែច្រើនខ្ញុំចង់ឲ្យបងប្អូនគិតជាវិជ្ជមានវិញថាទាំងអស់នេះយើងកុំឲ្យហៅវាថាជាការលំបាកណាយើងហៅវាថាជាការផ្លាស់ប្ដូរមួយវិញពីព្រោះយើងគិតថាពិបាកប្រហែលជាអាចមកពីយើងអត់បានសុបាយយើងនៅស្រុកខ្មែរយើងសារទឹកយើងជុំគ្នាអញ្ចឹងទៅផឹកស៊ីដើរលេងឬមួយក៏ជុំការមួយទឹកហ្នឹងគឺ 3-4 ថ្ងៃហើយអញ្ចឹងវាសុបាយគឺវាសុបាយហើយប៉ុន្តែអ្វីដែលយើងទទួលបានទៅវិញហ្នឹងគឺអីគេគឺវាប៉ះពាល់ដល់សុខភាពរបស់យើងវាធ្វើឲ្យយើងខាតលុយខាតកាក់អត់បានធ្វើការរកស៊ីអីហ៎ហើយជុំការទៅប្រិយប្រពន្ធឆ្លោះគ្នាទៀតដោយសារតែរឿងជប់ជុំផឹកស៊ីដោយសារតែជប់មួយញៀននេះញៀននេះច្រើនពេកហ្នឹងឆ្លោះគ្នាបែកផ្សែងឬនេះឬនោះទៀតអញ្ចឹងទៅប៉ុន្តែធាតពិតមកវិញបើសិនមកយើងរស់នៅសហរដ្ឋអាមេរិកគឺជីវិតនៅនេះគឺភាគច្រើនគឺយើងអត់ស្ូវជានៅជុំគ្នាអីច្រើនទេដល់ពេលអញ្ចឹងទៅគឺយើងមានពេលច្រើនមានឱកាសច្រើនក្នុងការធ្វើការរកស៊ីឬមួយក៏សំលុយទុកដាក់អីផ្សេងផ្សេងណាអញ្ចឹងបើសិនបើយើងប្រៀបធៀបមើលរវាងមុនពេលដែលយើងមកហើយនៅក្រោយពេលដែលយើងមកគឺយើងប្រកបតែឃើញភាពខុសគ្នាថាយើងអាចសំលុយបានប៉ុន្មានយើងអាចសល់បានអីខ្លះសុខភាពរបស់យើងហ្នឹងគឺវាប្រសើរជាងមុនឬក៏អត់ខ្ញុំចង់ឲ្យបងប្អូនគិតជាវិជ្ជមានអញ្ចឹងវិញណាសម្រាប់ពុកមីងបងប្អូនដែលគាត់អញ្ជើញមកមុន10ឆ្នាំ20ឆ្នាំ30 40ឆ្នាំមុនហ្នឹងគឺដូចខ្ញុំធ្លាប់បានជំរាបប្រាប់អញ្ចឹងថាអ្នកខ្លះគឺគាត់ធ្វើការងារទោះគាត់អាយុ60អីហើយហ្នឹង50 60ហ្នឹងគាត់នៅតែធ្វើការដែរហើយគាត់ធ្វើការហ្នឹងគឺជាទម្លាប់របស់គាត់ដែររហូតដល់ថាគាត់លែងចង់អត់ចង់ឈប់ណាព្រោះបើឈប់គាត់ឈឺហ្មងនៅពេលដែលយើងត្រឡប់បងប្អូនតែយើងត្រឡប់ធ្វើការហើយគឺវាទៅជារឿងធម្មតាដូចជាយើងហាត់ប្រាណអញ្ចឹងយើងធ្វើការងារហើយការងារអីក៏ដោយបើសិនបើយើងធ្វើវាដោយសុបាយចិត្តយើងធ្វើវាដោយគេហៅថាយើងផ្ដល់នៅអាការពេញចិត្តទៅលើការងារទាំងអស់ហ្នឹងណាការងារហ្នឹងគឺវាអត់ជាហត់អត់ជាពិបាកអីខ្លាំងម៉ានទេសម្រាប់យើងហើយមួយវិញទៀតខ្ញុំដូចធ្លាប់បានប្រាប់បងប្អូនអញ្ចឹងថារឿងហត់ឬក៏មិនហត់ហ្នឹងគឺវាស៊ីសងទៅលើការត្រៀមការរៀបចំរបស់យើងឯងប្រសិនបើខ្ញុំអត់និយាយឯងសម្រាប់បងប្អូនឬក៏ពូមីងមួយចំនួនដែលគាត់មកនេះហើយហើយគាត់ការនៅខ្មែរគាត់អត់សូវបានត្រៀមគាត់អត់សូវបានរៀនឬមួយក៏មានចំណេះដឹងវិជ្ជាខ្ពង់ខ្ពស់អីច្រើនអញ្ចឹងដែលគេតែគាត់មកដល់នេះគឺប្រហែលជាអាចនឹងពិបាកហើយពីព្រោះធ្វើការងារដោយកម្លាំងវាអត់ដូចធ្វើការងារដោយប្រើបញ្ញាគូក្បាលទេអញ្ចឹងបងខ្ញុំចេះតែផ្ដាំឲ្យផ្ដាំទៀតសម្រាប់បងប្អូនឬមួយក៏ក្មួយជំនាន់ក្រោយណាឲ្យប្រឹងរៀនប្រឹងរៀនប្រឹងធ្វើការដើម្បីឲ្យបានបទពិសោធន៍សញ្ញាបត្រអីចឹងទៅអញ្ចឹងនៅពេលដែលយើងបានមករស់នៅសហរដ្ឋអាមេរិកនេះយើងអាចរកការងារជំនាញធ្វើគឺវាទុកមិនគឺវាមិនសូវហត់ទេមានខ្មែរយើងច្រើនណាបងប្អូនដែលគាត់មកឲ្យគាត់ខ្ញុំពិតជា appreciate គាត់មែនតើអ្នកខ្លះគាត់ធ្វើការនៅក្រុមហ៊ុនធំៗដូចជា Booking ដូចជា Facebook ដូចជា Microsoft មួយម៉ោងគាត់បានរហូតដល់80 100ឬក៏200ឬក៏លើសហ្នឹងតទៅទៀតបងប្អូនមិនមួយថ្ងៃទេបងប្អូនគឺមួយម៉ោងទេបងប្អូនហើយបើសិនជាយើងគិតថាជាមធ្យមមួយម៉ោងតែ80រៀលចុះអញ្ចឹងមួយថ្ងៃគាត់បានប៉ុន្មានគឺមានបងប្អូនមានខ្មែរយើងនេះគាត់មានសមត្ថភាពក្នុងការអាចធ្វើបានហើយអញ្ចឹងបងខ្ញុំនៅតែផ្ដាំទៀតថាយើងកុំប្រាក់ខ្លួនយើងនៅប៉ុណ្ណឹងយើងត្រូវព្យាយាម upgrade ខ្លួនឯងណាគឺ
ប្រឹងរៀនប្រឹងធ្វើការឬមួយក៏ប្រឹងធ្វើអីក៏ដោយគេហៅថា upgrade ខ្លួនយើងឲ្យខ្លួនយើងនឹងជាមនុស្សដែលមានចំណេះចំណាញពិតប្រាកដអញ្ចឹងបើទោះជាយើងទៅណាទៅកន្លែងណាក៏ដោយគឺយើងអត់សូវជា hot ប្រមាណទេយើងអត់សូវ hot ហើយយើងអាចធ្វើការឬមួយក៏រស់ស៊ីនឹងគឺបានបើប្រាក់ចំណូលនឹងគឺច្រើនផងនៅពេលដែលបងប្អូន hot ខ្ញុំក៏ចង់ឲ្យបងប្អូនគិតមួយបងប្អូននឹកមួយនឹកដល់កូនរបស់យើងយើងហត់ខ្លាំងប៉ុណ្ណាក៏ដោយប៉ុន្តែយើងនឹកដល់កូនយើងកូនយើងបានរៀននៅសាលាល្អកូនយើងបានទទួលការអប់រំល្អយើងគិតថា5ឆ្នាំឬក៏10ឆ្នាំទៅមុខទៀតទៅគឺកូនយើងរៀនចប់ college នៅមហាវិទ្យាល័យនៅសហរដ្ឋអាមេរិកនេះអញ្ចឹងគាត់នឹងបានអនាគតល្អពេលនោះគឺកម្លាំងរបស់យើងគឺនឹងកើនឡើងទ្វេដងណាខ្ញុំចង់ឲ្យបងប្អូនគិតជា positive គិតជាវិជ្ជមានចឹងវិញពីព្រោះអានេះវាគឺជាការលះបង់របស់យើងធ្វើតថាយើង hot man យើងពិបាកបន្តិចមែនក៏ប៉ុន្តែផលដែលយើងទទួលមកវិញផលតបស្នងមកវិញគឺយើងបានវាគួសសមដែរមានន័យថាវា offset គ្នាវាស៊ីសងគ្នាណាដោយខ្ញុំបានជម្រាបជូនអញ្ចឹងថាយើង hot man យើងពិបាកមែនប៉ុន្តែយើងអត់មានអីត្រូវបារម្ភច្រើនតាក់ទងនឹងរឿងសុខភាពតាក់ទងជាមួយនឹងរឿងសុខភាពតាក់ទងជាមួយនឹងរឿងឧទាហរណ៍ថាចំណីអាហាររបស់យើងហូបនឹងមិនបារម្ភសុខភាពសុខភាពរបស់យើងគ្រប់បែបយ៉ាងទាំងអស់មិនភ័យមិនបារម្ភអីណាហើយក៏មិនបារម្ភរឿងថាយើងឈឺអត់មានលុយទៅពេទ្យឬមួយក៏យ៉ាងមិនអីគឺមិនបារម្ភទេនៅនេះបើទោះជាយើងអត់លុយក៏យើងក៏ពេទ្យនៅតែមើលយើងដែរនៅនេះបើទោះជាយើងអត់លុយយ៉ាងណាក៏កូនយើងនៅតែអាចទទួលបានការរៀនសូត្រមួយដែរនៅនេះបើទោះជាយើងហត់យើងពិបាកយើងយ៉ាងម៉េចក៏ដោយក៏រត់គេមិនទុកយើងចោលដែររត់នៅសហរដ្ឋអាមេរិកគឺគេមិនទុកយើងចោលដែរកុំអោយតែថាយើងអត់ធ្វើអីសោះដរាបណាយើងនៅតែធ្វើការងារបងប្អូនគឺអត់ទេអត់ដាច់ពោះទេបងប្អូនហើយសម្រាប់បងប្អូនដែលមានបំណងចង់មករស់នៅសហរដ្ឋអាមេរិកគឺខ្ញុំនៅតែលើកទឹកចិត្តឲ្យបងប្អូនមកអញ្ចឹងហើយខ្ញុំលើកទឹកចិត្តនេះមិនមែនថាខ្ញុំជំរុញឲ្យចេញពីស្រុកខ្មែរមកដើម្បីអីទេខ្ញុំអត់ទេតែគាត់ថាខ្ញុំចង់និយាយសម្រាប់អ្នកដែលចង់មកហើយសម្រាប់បងប្អូនមួយចំនួនដែលមិនចង់មកទេគឺជារបស់បងប្អូនទេការគិតរបស់យើងវាផ្សេងគ្នាអញ្ចឹងណាប៉ុន្តែបើសិនជាបងប្អូនដែលមានបំណងចង់មកខ្ញុំចង់ឲ្យបងប្អូនធ្វើអីគឺគេហៅថាសង្ឃឹមទោះជាតិចបណាក៏ដោយក៏យើងក៏បោះបង់ចោលក្តីសង្ឃឹមរបស់យើងដរាបណាយើងនៅតែមិនបោះបង់ក្តីសង្ឃឹមរបស់យើងគឺយើងនឹងបានមកហើយនៅថ្ងៃណាមួយពេលដែលយើងដើរគេហៅថាយើងនៅតែគិតថាក្នុងគូមនុស្សយើងជាគិតថាចង់មកហើយអញ្ចឹងយើងជាតែស្វះស្វាយរកព័ត៌មានដែលតាក់ទងជាមួយនឹងការធ្វើអន្តរប្រវេសនឹងគង់តែមានថ្ងៃណាមួយគឺបងប្អូនអាចនឹងមានវិធីមកទាល់តែបានទេសំខាន់គឺក៏បោះបង់ចោលក្តីសង្ឃឹមរបស់យើងឲ្យសោះដូចខ្ញុំជាតែនិយាយហើយនិយាយទៀតហ្នឹងថាថ្ងៃនេះមួយឆ្នាំជាងមុនហ្នឹងគឺខ្ញុំនៅស្រុកខ្មែរឡើយហើយខ្ញុំក៏មិននឹកស្មានតែខ្លួនឯងបានមកដល់សហរដ្ឋអាមេរិកដូចគ្នាពីស្នាមមនុស្សគឺមើលអត់ឃើញទេបងប្អូនហើយខ្ញុំដាក់ចិត្តថាខ្ញុំចង់មកអាមេរិកហ្នឹងគឺក៏មិនមែនទំតែមួយថ្ងៃឬក៏មួយខែឬក៏មួយឆ្នាំដែរគឺខ្ញុំដាក់ចិត្តថាចង់មកហ្នឹងគឺវា10ឆ្នាំជាងមកហើយអញ្ចឹងក្តីសម័យរបស់ខ្ញុំគឺវាទំតែបានខ្លាយទៅជាការពិតហ្នឹងគឺ10ឆ្នាំក្រោយពីខ្ញុំសម័យនេះទេអញ្ចឹងខ្ញុំចង់ឲ្យបងប្អូនហ្នឹងគឺគិតជាវិជ្ជមានដូចគ្នាហើយកុំបោះបង់ចោលក្តីសង្ឃឹមបើមិនបើយើងមានអំណងចង់មកយើងនៅតែបន្តក្តីសង្ឃឹមរបស់យើងទៅថ្ងៃណាមួយក្តីសង្ឃឹមនោះក្តីសម័យនោះនឹងបានដូចបំណងប្រាថ្នាជាមិនខានបាទវីដេអូរបស់ខ្ញុំមានតែប៉ុណ្្នឹងបើបងប្អូនចូលចិត្តបងប្អូនកុំភ្លេចជួយ Like ជួយ Share ផងហើយយើងជួបគ្នានៅវីដេអូក្រោយទៀតអរគុណជម្រាបលា